ូមបងប្អូនជួយចុច Subscribe ឬកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជំរាបសួរអនលោកអ្នកនាងស្វាគមន៍មកកាន់ Channel YouTube MRTT ចានៅពេលនេះផងដែរខ្ញុំសូមលើកយកនូវព័ត៌មានចានៅតាក់ទងទៅនឹងចាតារាកូរ៉េមួយដើម្បីជំរាបជូនទៅដល់អនលោកអ្នកចាចាអញ្ចឹងឃើញរូបភាពនេះលោកអ្នកស្គាល់ហើយចាគឺ Jennie នៅក្នុងក្រុម Blackpink ចាអញ្ចឹងដាក់ចំណងជើងថាហេតុតែមានរៀងគោលចា Jennie លេង Seal 66 Cup Series ពេលទៅកំសាន្តនៅកោះ Hawaii លើកនេះបន្ទាប់ពីមកមានញឹកជាមួយនឹងការងារសិល្បៈព្រមទាំងការសម្ដែង Concert តាមបណ្ដាប្រទេសជាច្រើនរួចមកក្រុម Blackpink K-pop ដ៏ល្បីល្បាញបានឆ្លៀតពេលសម្រាប់លំហែកាយយ៉ាងមានក្តីសុខនៅឯកោះ Hawaiiអ្វីដែលពិសេសពេលទៅដល់ទីនោះភ្លាមសមាជិកទាំង4រូបបានបង្ហោះរូបភាពជាច្រើនសន្លឹកក្នុងបណ្ដាញសង្គម Instagram ធ្វើឲ្យ Fan ជ្រួលជ្រើមជាមួយនឹងសម្រស់ព្រមទាំង Style សម្លៀកបំពាក់ដល់កលិបទាន់សម័យអមដោយទេសភាពដ៏ស្រស់ត្រកាលគ្រប់គ្នាតែម្ដងទន្ទឹមនឹងនេះដែរ Jennie ក៏ទទួលបាននូវភាពទាក់ទាញខ្លាំងជាងគេព្រោះតែ Style Sexy អមដោយរូបរាងកាយដ៏ស្រឡូតរបស់នាងក្នុងពេលនោះតារាស្រីសាច់សខ្ចីរូបនេះបានស្លៀកឈុតពណ៌ខ្មៅរឹបរាងបញ្ចេញសាច់និងចំហខ្នងថែមទាំងលេងទឹកមុខគួរឲ្យទាក់ទាញទៀតផងជាហេតុដែលធ្វើឲ្យ Fan ឃើញរូបថតនោះហើយស្ទើរតែភ្លឹកស្មារតីព្រោះតែសម្រស់ដ៏ស្រស់ផុសផង់របស់នាងបន្ថែមពីនេះដំណើរកំសាន្តលើកនេះនៅលើកោះ Hawaii សមាជិកទាំងអស់នៃក្រុម Blackpink មើលទៅគឺពោពេញដោយស្នាមញញឹមគ្រប់គ្នានិងទទួលបានភាពសប្បាយរីករាយយ៉ាងខ្លាំងថែមទាំងមានចរសម្រស់ស្រស់ស្អាតគួរឲ្យចង់គយគន់មិនចាញ់គ្នានោះទេចា៎ចឹងដំណើរកំសាន្តរបស់ក្រុម Blackpink ទៅកាន់ហោះកោះ Hawaii តើអ្វីធ្វើគេចាប់អារម្មណ៍ជាងគេនោះគឺ Jennie តែម្ដងចា៎កលិបមើលតារាខ្មែរយើងវិញចាគឺតេតងទៅនឹង style លេងខ្លួនរបស់សភាតេ2នៅក្នុងវ័យ16ឆ្នាំចាជាងប្លែកភ្នែកជាមួយនឹងសម្ផស្សរបស់តេ2ចាជឿជាក់ថាប្រិមិត្តមិនតិចនោះទេបានស្គាល់តារាចម្រៀងស្រីវ័យក្មេងកញ្ញាសភាតេ2ដែលកំពុងមានឈ្មោះបោះសម្លេងនៅលើវិថីសិល្បៈនិងជាម្ចាស់បទចម្រៀងអ្នកណែកែចិត្តបងទទួលបានការគាំទ្រពីសំណាក់មិត្តយុវវ័យច្រើនខ្លាំងមែនទែនគណៈពេលដែរតារាចម្រៀងស្រីវ័យក្មេងរូបស្រស់សុភារូបនេះទទួលបានការចាប់អារម្មណ៍ខ្លាំងនោះសូម្បីតែការតុបតែងខ្លួននិងស្ទាយស្លៀកពាក់របស់នាងសភាតេ2ក៏មានការពេញនិយមខ្លាំងដែរដែលឡាយបើយើងងាកមកមើលការស្លៀកពាក់របស់នាងចានាពេលកន្លងមកគេសង្កេតឃើញថាភាពសិចស៊ីព្រមទាំងចាភាពតេតមានភាពតេតៀងខ្លាំងនេះបើតាមការបង្ហោះរបស់តារាចម្រៀងវ័យ16ឆ្នាំនៅលើគណនី Facebook ផ្លូវការរបស់នាងគួរឲ្យដឹងផងដែរថាមិនត្រឹមតែសំលៀកបំពាក់បែបសិចស៊ីដែលកញ្ញាសភាទេ2ក្រងនាងពេលកន្លងមកមានការគាំទ្រខ្លាំងនោះទេសូម្បីតែបែបឈុតប្រពៃណីរបស់នាងក៏ត្រូវបានទស្សនិកជននឹងសរសើរមិនដាច់ពីមាត់នោះដែរចា៎ចេញនៅរូបភាពប្រមាណសន្លឹករបស់សភាទេ2ចាហើយពិចារណានៅសិល្បៈរបស់នេះគឺរៀងសិក្សីបន្តិចចាចឹងក៏លើកមកមើលព័ត៌មានចុងក្រោយយើងមួយទៀតចាតកតងទៅនឹងចាបែកភាពចា the x factor ចាដែលដាក់ចំណងជើងថាចប់បាត់កំពុងតែល្បីផងបែកនារីជើមួយអីហ្នឹងគឺមានជលខើខូចទំលីរូបអាក្រាតកាយបេក្ខនារីកំពុងលេចធ្លោនៅក្នុងកម្មវិធី X Factor Cambodia ចៅមួយឯងគឺត្រូវបានមហាជនកោតសរសើរក៏ក្រើកពេញបណ្ដាញសង្គម Facebook នាពេលថ្មីៗនេះបានជួបនឹងរឿងក្តៅក្រហាយបន្ទាប់ពីមានជនខលខូចមិនស្គាល់អត្តសញ្ញាណបានយករូបនាងទៅកាត់តឲ្យអាក្រាតកាយរួចបង្ហោះនៅលើបណ្ដាញសង្គមជនខលខូចខាងលើគឺប្រើគណី Facebook ឈ្មោះ Alibi នៅធ្វើទង្វើបង្ខូចគេឈ្មោះដោយយករូបថតបេក្ខនារីជើងមួយឯងទៅកាត់តអាក្រាតកាយរួចបង្ហោះនៅលើ Facebook ជាសាធារណៈមិនត្រឹមតែប៉ុណ្ណោះថែមទាំងយករូបអាក្រាតកាយនោះទៅខមមិនក្រោមការបង្ហោះរបស់បេក្ខនារីខាងលើទៀតផងងារបងបេក្ខនារីជើងមួយឯងវិញបានត្រឹមហួសចិត្តនិងរៀបរាប់យ៉ាងខ្លីនៅលើ Facebook ថាអត់ជល់ Alibi ចង់បានអ្វីធ្វើអីខ្លួនឯងគឺគេជួលកំពុងតែទទួលបានប្រជាប្រិយភាពពីមហាជនយ៉ាងផលផុសផងពេលនេះចៅមួយឯងបែរជាជួបរឿងក្តៅក្រហាយបែបនេះទៅវិញតែយ៉ាងណាក៏មានអ្នកគ្រប់គ្រងនឹងជាច្រើនបានជួយលើកទឹកចិត្តដល់នាងប្រុងប្រៀបផងដែរចាចឹងថាក្នុងចំណោមអ្នកស្រឡាញ់នឹងក៏មានអ្នកដែលគាត់ស្អប់ណាចាហើយចង់ធ្វើបែបចាចៅមួយឯងដែលកាត់តរូបនាងបង្ហោះជាមួយនឹងរូបអាក្រាតកាយចា